មេលិន្ទបញ្ហាឯកសារសំឡេងទី6ទុតិយវគ្គមានប្រស្នា9ធម្មសន្តតិបញ្ហាបញ្ហាទី1ព្រះបាទមេលិន្ទ្រាធិបតីកាលបើទ្រង់សួរបញ្ហាក្នុងបឋមវគ្គចប់ហើយទើបទ្រង់ប្ររព្ធសួរព្រះនេកសេនថេរក្នុងទុតិយវគ្គតទៅទៀតថាយោឧបចតិសោយេវៈបើពិតព្រះថេរៈដ៏ចម្រើនខ្ញុំមានសេចក្តីសង្ស័យនឹងជនទាំងឡាយដែលមកកើតក្នុងលោកនេះដោយយ៉ាងបុរសស្ត្រីសត្វដេរឆានមានជើងទីជើង4ក្តីមានជើងច្រើនក្តីឬឥតជើងក្តីគ្រាកាលដែលកើតមកជាយ៉ាងណាក៏នៅជាយ៉ាងនោះឬប្រែคล้ายទៅផ្សេងផ្សេងបើជាបុរសคล้ายទៅជាបុរសដតីបើជាស្ត្រីคล้ายទៅជាស្ត្រីដតីបើជាសត្វមានជើងទីក៏คล้ายទៅជាសត្វមានជើងទីដតីបើជាសត្វមានជើង4ក៏คล้ายទៅជាសត្វមានជើង4ដតីទៅបើជាសត្វមានជើងច្រើនក៏คล้ายទៅជាសត្វមានជើងច្រើនដតីទៅបើជាសត្វឥតជើងក៏คล้ายទៅជាសត្វឥតជើងដតីទៅយ៉ាងនោះឬដោយម្តេចលោកម្ចាស់អ្នកចកសោអ្នកចកអញ្ញោបបិទ្ធសម្ដេចមហារាជជនដែលកើតឡើងក្នុងលោកនេះនោះនឹងថាជាមនុស្សសត្វដដែលក៏មិនមែនឬនឹងថាคล้ายទៅជាមនុស្សសត្វដតីទៀតក៏មិនមែនព្រោះថាកាលដែលកើតឡើងជាក្មេងតូចតូចនោះមិនទៀងតែនៅជាក្មេងតូចទេបន្តិចក៏ធំឡើងចាស់ទៅហេតុបានជាថាមិនមែនសត្វដដែលតែនឹងថាជាសត្វដតីក៏ថាមិនបានព្រោះថាកាលដែលកើតឡើងនោះជាបុរសក៏ច្រើននៅតែជាបុរសបើជាស្ត្រីក៏ច្រើននៅតែជាស្ត្រីដដែលមិនមានប្រែប្រួលទៅជាសត្វដតីឡើយចំណែកសត្វដេរឆានទៀតក៏ដូចគ្នាដែរមិនផ្លែកគ្នាទេសេចក្តីនេះសូមថ្វាយព្រះពរបាទដូច្នោះសូមលោកម្ចាស់ធ្វើនៅសេចក្តីឧបមាបន្តិចមកមើលកង្កមញ្ញសិបបិទ្ធមហារាជព្រះអង្គទ្រង់យល់ដោយម្តេចទៅអេះសេចក្តីនេះឯងប្រៀបដូចមហាបបិទ្ធកាលដែលទើបនឹងប្រសូតចេញមកអំពីព្រះអតោព្រះវររាជមាតាជាដំបងគេតែងហៅថាព្រះរាជអរស់ខ្ចីឬកូនខ្ចីនាងភីលៀងតែងអញ្ជើញព្រះអង្គឲ្យទ្រង់ផ្ទំផ្ងារនៅលើព្រះអង្គរឹងក្នុងកាលនោះតមកព្រះអង្គក៏ចម្រើនធំឡើងមកដល់ពេលនេះឥឡូវនេះតួព្រះអង្គនេះឬដែលជាព្រះរាជអរស់ខ្ចីដែលទ្រង់ផ្ទំផ្ងារលើអង្គរឹងនោះឬជាអ្នកដតីទេអ្នកហេផានទេមិនដូចនោះទេលោកម្ចាស់ខ្ញុំកាលដែលជាអរស់ខ្ចីនោះម្យ៉ាងលុះចម្រើនធំឡើងក៏ម្យ៉ាងនឹងបានឈ្មោះថាជាអរស់ខ្ចីនោះគឺខ្ញុំនេះឯងក៏ទេព្រះករុណាកាលនៅតូចនោះផ្សេងវេលាដល់ធំឡើងផ្សេងកាលនៅក្មេងតូចនោះមានរូបនិងឈ្មោះម្យ៉ាងគ្រាដល់ចម្រើនធំឡើងមាននាមនិងរូបម្យ៉ាងមិនដូចគ្នាឡើយសេចក្តីយ៉ាងនេះសូមលោកម្ចាស់ជ្រាបអេវាំងសន្តេបបពិត្រមហារាជបើមហាបពិត្រមានព្រះរាជអង្ការមកយ៉ាងនេះហើយនោះទោះមាតាក្តីបិតាក្តីអាចារ្យក្តីក៏នឹងមិនមែនឬបុគ្គលដែលមានសិលក្តី
មានសិល្បៈសាស្ត្រក្តីមានបញ្ញាក្តីក៏នឹងមិនមែនទាំងអស់ព្រោះព្រះរាជអង្ការត្រាស់ថាកាលពីក្មេងតូចនោះផ្សេងដល់ចម្រើនធំឡើងផ្សេងបើពិតមហារាជសេចក្តីនឹងគួរឲ្យសង្ស័យពេកបើប្រកាសជាយ៉ាងនឹងហើយកាលបឋមវិញ្ញាណមកកាន់យកបដិសន្ធិជាដំបូងអាស្រ័យនៅកលលៈរូបក្នុងផ្ទៃនៃមាតានោះក៏មានមាតាដតីទៅលុះគ្រប់7ថ្ងៃហើយកលលៈរូបនោះប្រែទៅជាអំពុទ្ធៈក៏មានមាតាដតីទៀតលុះគ្រប់7ថ្ងៃហើយអំពុទ្ធៈរូបនោះក៏ប្រែទៅជាបេសិគ្រប់7ថ្ងៃហើយបេសិនោះប្រែទៅជាខណៈក៏មានមាតាផ្សេងទៀតលុះដល់ប្រសូតចេញមកកាលពីទារកតូចនៅឡើយនោះក៏មានមាតាផ្សេងលុះចម្រើនធំឡើងក៏មានមាតាផ្សេងទៀតព្រោះចេះតែคลายទៅคลายទៅបើពេតសម្ដេចមហារាជបើយ៉ាងនឹងហើយអ្នកដែលរៀនសូត្រសិលសាស្ត្រនោះផ្សេងទៅអ្នកដែលចេះចាំត្រត្រង់នៅសិលសាស្ត្រនោះផ្សេងទៅអ្នកដែលធ្វើអំពើអាក្រក់នោះដតីទៅអ្នកដែលទទួលអំពើបាបត្រូវគេកាត់ដៃកាត់ជើងនោះដតីទៅព្រោះអ្នករៀននោះដតីដល់ចេះចេះទៅអ្នកដតីវិញអ្នកដែលធ្វើអំពើអាក្រក់នោះដតីដល់បានបាបបានទៅអ្នកដតីវិញនេះបើតាមសេចក្តីដែលទ្រង់មានព្រះរាជអង្ការមកនោះយ៉ាងនឹងតែពុំគួរនឹងមហារាជទ្រង់ព្រះតម្រេះជ្រុលយ៉ាងនេះសោះសេចក្តីនេះសូមមហាបពិត្រទ្រង់ព្រះតម្រេះម្ដងទៀតណហេផន្តេមិនដូច្នោះទេលោកម្ចាស់ម្ដេចក៏ទៅជាលោកពលត្រឡប់ត្រឡិនវរវឹកយ៉ាងនឹងទៅវិញបើដូចនេះសូមលោកម្ចាស់ប្រៀបឧបមាវិសាចនាឲ្យច្បាស់លាស់ទៅមើលអហញ្ញវមហារាជៈបពិត្រសម្ដេចមហារាជសេចក្តីនេះប្រៀបដោយខ្លួនអាត្មាភាពនេះកាលដែលនៅក្មេងតូចនោះក៏ជាអាត្មាភាពនេះឯងវេលាដល់ចម្រើនធំឡើងមកដល់ឥឡូវនេះក៏នៅជាអាត្មាភាពដដែលមិនមែនប្រែក្លាយទៅជាអ្នកដតីឡើយព្រោះសង្ខារធម៌ទាំងឡាយទាំងអស់នេះតែងតែអាស្រ័យនៅរូបកាយមួយនេះហើយប្រព្រឹត្តទៅទើបលោកសង្គ្រោះចូលជាមួយគ្នាតែម្យ៉ាងមិនមានក្លាយទៅជាអ្នកដតីឡើយតែបើតាមមហាបពិត្រដែលទ្រង់ត្រាស់ថាកាលដែលនៅក្មេងតូចនោះជាអ្នកនេះគ្រាដល់ចម្រើនធំឡើងคล้ายទៅជាអ្នកនោះវិញនោះមិនសមគួរឡើយសូមទ្រង់ជ្រាបសេចក្តីនឹងខ្ញុំព្រះករុណាសង្ស័យពេកណាស់បើដូច្នេះសូមលោកម្ចាស់ឧបមានុបមីជាការប្រៀបធៀបបន្តិចទៀតមើលបតិបੰងបតិបយៈបបិទ្ធសម្ដេចមហារាជសេចក្តីនេះប្រៀបដូចប្រទីបតែមួយដែលបុគ្គលបានវល់ប្រេងដាក់លមមឲ្យបានមួយយប់ហើយតម្កល់ទុកតាំងពីពេលប្រលប់រហូតដល់កណ្ដាលអាធ្រាត្រដល់ភ្លឺឡើងបបិទ្ធមហារាជចុះកាលពីពេលប្រលប់បឋមយាមនោះជាប្រទីបចង្គៀងមួយដល់ពេលកណ្ដាលអាធ្រាត្រមជ្ឈមយាមប្រែទៅជាចង្គៀងមួយដតីទៀតឬដល់ទៅពេលព្រឹកបច្ឆមយាមជាចង្គៀងដតីមិនមែនចង្គៀងដែលតម្កល់ទុកពីពេលប្រលប់នោះទេឬដោយម្ដេចមិនមែនប្រទីបដតីទេលោកម្ចាស់គឺប្រទីបដែលតម្កល់ទុកក្នុងបឋមយាមនោះឯងក៏តាំងប្រព្រឹត្តទៅរហូតដល់មជ្ឈមយាមមជ្ឈមយាមនឹងបានប្រែក្លាយទៅជាប្រទីបដតីក៏ទេ
គឺប្រទីបតែមួយនោះឯងអាចឆេះទៅអស់រាត្រីមួយទាំងមូលនោះសូមលោកម្ចាស់ជ្រាបកិននុខោមហារាជៈបពិត្រមហារាជចុះអណ្ដាតប្រទីបដែលឆេះពីពេលប្រលប់នោះឬអ្វីដែលមកជាអណ្ដាតប្រទីបក្នុងពេលកណ្ដាលអាធ្រាត្រនោះមហាបពិត្រណដ្ឋិផន្តេបពិត្រលោកម្ចាស់ដ៏ចម្រើនមិនមែនដូច្នោះទេអណ្ដាតដែលឆេះពីប្រលប់នោះវាតែងប្រព្រឹត្តកន្លងតតទៅសូមលោកម្ចាស់ជ្រាបមជ្ឈិមេយាមេអច្ឆិចុះអណ្ដាតប្រទីបក្នុងពេលកណ្ដាលអាធ្រាត្រនោះឬអ្វីដែលមកជាអណ្ដាតប្រទីបក្នុងពេលព្រឹកនោះមហាបពិត្រណដ្ឋិផន្តេបពិត្រលោកម្ចាស់ដ៏ចម្រើនមិនមែនដូចនោះទេឯអណ្ដាតប្រទីបពីពេលប្រលប់ក្តីនិងពេលកណ្ដាលអាធ្រាត្រក្តីក៏មិនបានតាំងនៅជាប្រក្រតីទេកិននុខោមហារាជៈបពិត្រមហារាជបើដូចនោះប្រទីបកាលពីបឋមយាមនោះក៏ជាប្រទីបដតីទៅលុះដល់មជ្ឈមយាមក៏ជាប្រទីបដតីទៀតដល់ទៅបច្ឆមយាមក៏ជាប្រទីបដតីដែរនេះបើតាមព្រះរាជអង្ការរបស់មហាបពិត្រឬដោយម្តេចអេះណហេផន្តេតាំងយេវៈបពិត្រលោកម្ចាស់ដ៏ចម្រើនមិនមែនដូចនោះទេអណ្ដាតភ្លើងដែលរុងរឿងនៅអស់រាត្រីមួយទាំងមូលនោះក៏ព្រោះតែអាស្រ័យនៅរូបចង្គៀងមួយនោះឯងសូមលោកម្ចាស់ជ្រាបអេវមេខោមហារាជៈបពិត្រសម្ដេចមហារាជក៏ប្រទីបមួយដែលគេតម្កល់ទុកមានអណ្ដាតរុងរឿងនៅអស់រាត្រីមួយមិនបានคล้ายទៅជាប្រទីបដតីនោះមានសេចក្តីប្រៀបយ៉ាងណាក៏ធម្មសន្តតិគឺគ្រឿងតនៃរូបធម៌និងនាមធម៌របស់សត្វដែលកើតមកនេះសឹងមានដំណរនៃរូបធម៌និងនាមធម៌តែងតគ្នាតែមួយដូចគ្នាកាលដើមដែលមិនទាន់បដិសន្ធិនៅឡើយនោះកាលនឹងកើតនឹងរលត់ក្តីឬធរដតីនឹងកើតក្តីធរដតីនឹងរលត់ក្តីក៏ប្រព្រឹត្តទៅបានតាមទំនឹងរបស់ខ្លួនតែគ្រាដែលបដិសន្ធិចាត់កើតឡើងហើយរូបធម៌និងនាមធម៌នេះក៏កើតឡើងព្រមគ្នាមិនមុនមិនក្រោយឡើយសត្វទាំងពួងដែលកើតមកដោយបដិសន្ធិចាត់ណាវេលាចម្រើនធំឡើងហើយដល់ចរាចាស់ទៅក្តីក៏អាស្រ័យនៅចិត្តដែលបដិសន្ធិនោះឯងនឹងបានជាចិត្តដតីរូបដតីក៏ទេគឺបច្ឆមវិញ្ញាណនោះឯងចិត្តដែលបដិសន្ធិកើតឡើងជាដំបូងនោះនឹងបានជាសត្វដតីចិត្តដតីក៏ទេគឺចិត្តតែមួយនោះពិតកាលដែលបដិសន្ធិកើតឡើងនោះប្រៀបដូចជាប្រទីបតែមួយដែលគេអុជតម្កល់ទុកតាំងពីបឋមយាមស្ថិតនៅរហូតដល់បច្ឆមយាមនោះសូមថ្វាយព្រះពរភេយោផន្តេសូមលោកម្ចាស់ប្រៀបឧបមាម្យ៉ាងទៀតឲ្យជាភេយោភាពទៅមើលព្រោះខ្ញុំប្រការណាដូចជានៅមានសង្ស័យមិនទាន់ចូលចិត្តនៅឡើយយៈថាមហារាជៈបពិត្រសម្ដេចមហារាជសេចក្តីនេះប្រៀបដូចទឹកដោះគោដែលគេរួតហើយតម្កល់ទុកយូរក្នុងភាជនៈលុះកាលកន្លងទៅបន្តិចទឹកដោះនោះក៏ប្រែជាតិធិតិធិនៅយូរយូរបន្តិចទៅក៏ក្លាយទៅជានវនិតៈនវនិតៈនោះក៏ប្រែទៅជាខដៈចំណែកមនុស្សទាំងឡាយនឹងហៅនៅវត្ថុនោះថាដោយម្តេចគឺនឹងហៅថាខដៈនោះមិនមែនជានវនិតៈនវនិតៈនោះមិនមែនជាតិធិ
តធិនោះមិនមែនជាខេរៈខេរៈនោះមិនមែនជាកដៈដូចនេះឬដោយម្តេចណហេផន្តេបើពិតលោកម្ចាស់ដ៏ចម្រើនមនុស្សទាំងឡាយគេមិនហៅថាដូចនោះទេព្រះករុណាគឺគេហៅទឹកដោះស្រស់ខេរៈទឹកដោះជូរតធិទឹកដោះខាប់នវនិតៈទឹកដោះថ្លាខដៈព្រោះឈ្មោះទាំងនោះតែងអាស្រ័យនៅទឹកដោះតែម្យ៉ាងសូមលោកម្ចាស់ជ្រាបអេវមេខោមហារាជៈបពិតមហារាជឯទឹកដោះដែលប្រព្រឹត្តខ្លាយតើជាតិធិជានវនិតៈជាខដៈនោះយ៉ាងណាធម្មសន្តតិដំណើរនៃរូបធម៌និងនាមធម៌តគ្នាតាំងអំពីកើតឡើងជារូបជាចិត្តហើយចម្រើនធំឡើងដរាបដល់ជារាចាស់ទៅដោយប្រការយ៉ាងណាក្តីតែនឹងបានហៅថាចិត្តដែលកើតនោះថាជាចិត្តដតីចិត្តដែលរលត់នោះជាចិត្តដតីក៏ទេគឺចិត្តតែមួយដែលបដិសន្ធិកើតឡើងព្រមគ្នានោះឯងវេលាដល់រលត់ក៏រលត់ព្រមគ្នាមិនមុនមិនក្រោយព្រោះហេតុនោះព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹងបានត្រាស់ថាកាលកើតនោះជាចិត្តដតីកាលរលត់នោះជាចិត្តដតីក៏ទេព្រះអង្គត្រាស់ថាគឺបច្ឆមវិញ្ញាណនោះឯងមានឧបមាដូចទឹកដោះគោដែលប្រព្រឹត្តคล้ายទៅតាមពេលវេលានោះហោងសូមមហាបពិត្រស្ដេចជ្រាបកលោសេផន្តេលោកម្ចាស់នេះឆ្លាតមែនចេះសម្ដែងជាឧបមាអនុបមាគួរឲ្យចូលចិត្តណាស់អស់សង្ស័យណបបដិសន្ធិកេហណៈជាណៈបញ្ហាបញ្ហាទី2ព្រះបាទមលិន្ទ្រាធិបតីទ្រង់ត្រាស់សួរទៅព្រះនាងកសិណធេថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនអ្នកឯណាដែលមិនបដិសន្ធិគឺមិនកើតទៀតនោះអ្នកនោះឯងអាចនឹងដឹងខ្លួនថាអញនឹងមិនកើតទៀតដូច្នេះឬដូចម្តេចព្រះនាងកសិណធេថ្វាយព្រះពរថាយ៉ាងនឹងហើយព្រះអង្គអ្នកណាដែលមិនកើតទៀតអ្នកនោះឯងតែងដឹងថាអញនឹងមិនកើតទៀតជាប្រកបសូមទ្រង់ជ្រាបកថាផន្តេលោកម្ចាស់អ្នកនោះឯងដឹងដោយហេតុអ្វីយោហេតុយោបច្ចយោបពិត្រមហារាជអ្នកដែលមិនទៅកើតក្នុងភពថ្មីទៀតនោះគេដឹងថាធម៌ឯណាជាហេតុធម៌ឯណាជាបច្ច័យនៃកិរិយាកាន់យកនៅបដិសន្ធិគឺកើតទៀតនោះធម៌នោះឯងបាត់អស់ទៅហើយហេតុនេះបានជាដឹងថាអញមិនត្រូវកើតទៀតឡើយសូមថ្វាយព្រះពរបើដូចនោះសូមលោកម្ចាស់ប្រៀបឧបមាជាសេចក្តីបន្តិចមកនឹងស្ដាប់មើលយថាមហារាជៈបពិត្រមហារាជសេចក្តីនេះប្រៀបដូចកហបតីអ្នកស្រែដែលគេនឹងធ្វើស្រែនោះគឺភ្ជួរស្រែប្រែដីនោះរួចគេព្រោះគេស្ទូងលុះដល់ស្រូវនោះមានផ្លែទុំវេលាណាគេក៏ច្រូតយកមកដាក់លានបញ្ចាន់ហើយកាប់ដាក់ចង្រុកទុកទៅលុះដល់ចំណេកាលមកខាងក្រោយកហបតីអ្នកស្រែនោះមិនបានភ្ជួរមិនបានព្រោះទៀតឡើយក្រាន់តែបរិភោគប្រើប្រាស់ចាយវាយតាមសំគួរដល់បច្ច័យនោះបបិទ្ធមហារាជចុះអ្នកស្រែនោះនឹងអាចដឹងថាស្រោក្នុងចង្រុករបស់អញស្រោស្រត់ទៅមិនតាំងនៅបរិបូរឡើយដោយអំណាចបរិភោគនោះឬដោយម្តេចអាមៈផន្តេបពិត្រលោកម្ចាស់អ្នកស្រែនោះអាចដឹងយ៉ាងនឹងថាស្រោក្នុងចង្រុករបស់អញអស់ទៅហើយកថាងជានយៈជ
ចោះហេតុដោយម្តេចក៏គេដឹងយោហេតុយោបច្ចយោបពិតលោកម្ចាស់សភាវៈអាណាដែលជាហេតុជាបច្ច័យនៃកិរិយាពេញបរិបូរនៃស្រោនោះអ្នកស្រែនោះគេអាចដឹងដោយហេតុដោយបច្ច័យនោះថាស្រោក្នុងចង្រុករបស់អញនោះវាស្រកស្រត់ទៅមិនតាំងនៅបរិបូរដោយប្រកដីឡើយគឺអស់ទៅហើយអេវមេខមហារាជៈបពិតមហារាជសេចក្តីនេះមានឧបមាយ៉ាងណាមិញមានឧបមាដូចជាព្រះយោគាវចរកលបុត្រដែលដឹងនៅធរជាហេតុជាបច្ច័យនៃកិរិយាកាន់យកបដិសន្ធិគឺកាលទៀតនោះធរនោះឯងបាត់អស់ទៅហើយទើបចូលចាត់ថាអាត្មាអញនឹងមិនកើតទៀតឡើយសូមទ្រង់ជ្រាបកលោសិលោកម្ចាស់ឆ្លាស់ក្នុងសេចក្តីឧបមានុបមីគួរឲ្យចូលចាត់ហើយបញ្ញានិរុច្ឆនៈបញ្ហាបញ្ហាទី3ព្រះបរមក្សត្រាធិរាជស្ដេចទ្រង់សួរទៅព្រះនាងកេសនធេរថាបបិទ្ធព្រះថេរៈដ៏ចម្រើនវិញ្ញាណគឺសេចក្តីឆ្វេងយល់កើតឡើងដល់បុគ្គលណាបុគ្គលនោះឈ្មោះថាមានបញ្ញាគឺសេចក្តីដឹងទូទៅកើតហើយឬដោយម្តេចលោកម្ចាស់ព្រះនាងកេសិនឆ្លើយថាថ្វាយព្រះពរបុគ្គលឯណាមានញាណបុគ្គលនោះហើយឈ្មោះថាមានប្រាជ្ញាសូមទ្រង់ជ្រាបបើដូច្នោះពាក្យដែលហៅថាញាណញាណនោះមិនគឺបញ្ញានោះឯងឬថ្វាយព្រះពរនឹងហើយញាណសត្វនោះគឺជាឈ្មោះរបស់បញ្ញានោះឯងអបើដូច្នោះញាណសត្វនោះគឺបញ្ញានេះហើយចុះបើបុគ្គលឯណាមានបញ្ញាហើយបុគ្គលនោះតើនៅវង្វេងផន់ច្រឡំដែរឬកន្ថច្ចៈបញ្ញវាបុគ្គលដែលមានបញ្ញានោះនៅមានមោហៈគឺសេចក្តីភ្លេចភ្លាំងខ្លះមិនភ្លេចភ្លាំងខ្លះសូមមហារាជជ្រាបកោហឹងផន្តេបបិទ្ធលោកម្ចាស់ដ៏ចម្រើនចុះមានបញ្ញាហើយហេតុអ្វីក៏នៅមានមោហៈគឺសេចក្តីផន់ច្រឡំនោះទៀតបើមានសេចក្តីផន់ច្រឡំតើផន់ច្រឡំក្នុងទីដូចម្តេចមិនផន់ច្រឡំក្នុងទីដោយម្តេចអកតពពេចបពិតមហារាជឯអ្នកដែលមានប្រាជ្ញានោះមាននៅសេចក្តីវិបរិតភ្លេចភ្លាំងក្នុងចំណេះទាំងពួងគឺសិលសាស្ត្រឯណាដែលខ្លួនមិនបានរៀនស្វាធ្យាយឲ្យស្ទាត់ប្រកបផងក្នុងនាមនិងបញ្ញត្តិទាំងពួងដែលខ្លួនមិនស្ទាត់មិនធ្លាប់ស្ដាប់ឬលឺផងសូមមហារាជជ្រាបកោហឹងផន្តេបពិតលោកម្ចាស់ដ៏ចម្រើនចុះអ្នកណាដែលមានញាណឬបញ្ញាហើយមិនមានមោហៈគឺសេចក្តីវង្វេងនោះតើមិនវង្វេងក្នុងទីដូចម្តេចយ៉ាងខបណៈបពិតសម្ដេចមហារាជសេចក្តីកំណត់អ្នកណាដែលអ្នកមានប្រាជ្ញាបានធ្វើទុកក្នុងចិត្តដោយកិច្ចជាឧបាយនោះថារូបរបស់សត្វទាំងពួងមិនទៀងមិនតាំងនៅយូរផងគឺជាអនិច្ចំរូបនេះតែនាំមកនៅទុកទោសផងគឺទុកខੰងរូបនេះមិនមែនជាខ្លួនប្រាណរបស់សត្វផងគឺអនត្តាសេចក្តីកំណត់យ៉ាងនេះឯងគឺអ្នកមានប្រាជ្ញាមិនវង្វេងភ្លេចឡើយសូមទ្រង់ជ្រាបមោហបណស្សចុះមោហគឺការភ័ន្តច្រឡំដែលធ្លាប់មាននៅក្នុងសន្តានអ្នកប្រាជ្ញនោះតើឃ្លាតបាត់ទៅឯណាទៅមោហខសេចក្តីល្ងង់វង្វេងនោះកាលបើប្រាជ្ញាកើតឡើងហើយក៏រលត់រលាយផ្សាយបាត់ទៅក្នុងទីនោះ
ដោយអំណាចនៃប្រាជ្ញានោះគ្របសង្កត់បំបត្តិទៅសូមទ្រង់ជ្រាបឧបមង្គរោហេបើដូច្នោះសូមលោកម្ចាស់ប្រៀបប្រដូចមកមើលយថាមហារាជៈបពិត្រមហារាជសេចក្តីនេះប្រៀបដូចប្រទីបគោមដែលបុរសកាន់ចូលទៅក្នុងទីអន្ធការងងឹតទីអន្ធការងងឹតនោះក៏คลายរលាយរលត់បាត់អស់ទៅដោយអនុភាពនៃពន្លឺប្រទីបពន្លឺប្រទីបនោះក៏សម្ដែងនៅអំណាចអាជ្ញារបស់ខ្លួនឲ្យភ្លឺរុងរឿងប្រកបឡើងក្នុងទីនោះបពិត្រមហារាជរឿងនេះមានឧបមាយ៉ាងណាមិញថាមានឧបមាដោយមោហៈចេតសិកនោះដែលពេលនឹងរលាយបាត់ទៅក៏ដោយតេជានុភាពនៃញាណប្រទីបនោះឯងសូមទ្រង់ជ្រាបបញ្ញាបណៈអើលោកម្ចាស់ថាមោហៈវិនាសទៅដោយកម្លាំងបញ្ញាចេតសិកចុះចំណែកខាងបញ្ញាចេតសិកនោះតើទៅកាន់ទីណាលោកម្ចាស់បញ្ញាបេខោបពិត្រមហារាជបែកខាងបញ្ញានោះកាលដែលកើតឡើងហើយធ្វើកិច្ចរបស់ខ្លួនបានសម្រេចហើយក៏រលត់ទៅក្នុងទីនោះឯងឯកិច្ចរបស់បញ្ញានោះគឺអនិច្ចំមួយទុក្ខំមួយអនត្តាមួយដូច្នេះដែលបញ្ញាបានពិចារណាធ្វើហើយនោះកិច្ចនោះឯងក៏មិនបានរលត់បាត់ទៅឡើយសូមព្រះអង្គជ្រាបយ៉ាងបណេតាំងព្រូសិបពិតលោកម្ចាស់លោកម្ចាស់បានពោលពាក្យយ៉ាងនេះថាបញ្ញាកើតឡើងធ្វើនៅកិច្ចរបស់ខ្លួនស្រេចហើយក៏រលត់ទៅឯកិច្ចដែលបញ្ញាកំណត់ថាអនិច្ចំទុក្ខំអនត្តានោះក៏សល់នៅមិនបានរលត់ទៅទីណាឡើយសេចក្តីនឹងគួរឲ្យសង្ស័យពេកណាស់ចំណែកខាងប្រាជ្ញាចេះថាកើតឡើងធ្វើកិច្ចហើយរលត់ទៅចុះត្រង់កិច្ចរបស់បញ្ញានោះហេតុអ្វីក៏សល់នៅសេចក្តីនេះសូមលោកម្ចាស់ប្រៀបមកម្ដងទៀតមើលឲ្យអស់សង្ស័យយថាមហារាជៈបពិត្រសម្ដេចមហារាជសេចក្តីនេះប្រៀបដូចបុរសនីមួយនីមួយបានសរសេរលិខិតបញ្ជីទុកក្នុងក្តារឬក្រដាសហើយមានប្រាថ្នាដើម្បីមើលនៅលេខនោះក្នុងវេលារាត្រីយប់បុរសនោះអុចនៅប្រទីបគោមហើយមើលរួចហើយទើបសរសេរលេខឬសេចក្តីនីមួយទុកនឹងក្តារឬនឹងក្រដាសនោះហើយក៏លុតចង្គៀងដេកទៅចំណែកចង្គៀងក៏រលត់ទៅប៉ែកឯលេខឬអក្សរដែលសរសេរទុកនោះក៏សល់នៅជាប់នឹងក្តារឬនឹងក្រដាសមិនបានវិនាសទៅឡើយសេចក្តីនេះគួរនាយ៉ាងណាបពិត្រមហារាជឯបញ្ញាដែលកើតឡើងធ្វើនៅកិច្ចរបស់ខ្លួនហើយរលត់ទៅចំណែកខាងកិច្ចគឺអនិច្ចំទុក្ខំអនត្តារបស់បញ្ញានោះសល់នៅក៏មានគួរនាយ៉ាងដូចនោះឯងយ៉ាងបណេតាំងព្រូសិបពិត្រលោកម្ចាស់ដ៏ចម្រើនលោកម្ចាស់អធិប្បាយថាបញ្ញាកើតឡើងធ្វើនៅកិច្ចរបស់ខ្លួនហើយរលត់ទៅសេចក្តីនេះសូមលោកម្ចាស់ឧបមាមួយទៀតឲ្យជាភយោភាពទៅមើលយថាបណៈមហារាជៈសេចក្តីនេះប្រៀបដូចមនុស្សទាំងឡាយក្នុងជនបទចំណែកទឹះខាងកើតមានសេចក្តីខ្លាចអំពីភ្លើងឆេះផ្ទះរបស់ខ្លួនហើយបានយកក្អមដ៏ពេញដោយទឹកទាំងឡាយ5ក្អមមកតម្កល់ទុកទៀបទ្វាររបងផ្ទះដើម្បីបំរុងលត់នៅភ្លើងគ្រាដែលភ្លើងឆេះវេលាណាមនុស្សទាំងឡាយក៏យកទឹកក្នុងក្អមនោះបាយសាចលត់ភ្លើងក្នុងវេលានោះ
ឯភ្លើងក៏រលត់អស់ទៅបើពិតមហារាជកាលបើភ្លើងរលត់អស់ហើយយ៉ាងនេះចុះមនុស្សទាំងឡាយនឹងមានគំនិតគិតថាយើងនឹងធ្វើនៅកិច្ចដោយទឹកក្នុងក្អមទៀតដែរឬមហាបពិត្រណហេផន្តេមិនមានត្រូវការអ្វីដោយទឹកក្អមនោះទៀតទេលោកម្ចាស់ព្រោះភ្លើងរលត់អស់ហើយប៉ុណ្ណឹងល្មមហើយបពិត្រមហារាជក្អមទឹកទាំង5នោះប្រៀបដូចឥន្ទ្រី5មានសទ្ធិន្ទ្រីជាដើមមនុស្សទាំងឡាយនោះប្រៀបដូចព្រះយោគាវចរកុលបុត្រដែលធ្វើព្យាយាមដើម្បីលត់នៅភ្លើងគឺរាគាទីកិលេសភ្លើងដូចជាកិលេសទាំង10ប្រការមានរាគៈជាដើមគំនោភ្លើងដែលរលត់សូន្យទៅនោះដោយអំណាចនៃទឹកក្អមទាំង5នោះយ៉ាងណាចំណែកកិលេសដែលនឹងទ្រុតទ្រោមសាបសូន្យទៅមិនកើតទៀតនោះដោយអនុភាពនៃឥន្ទ្រី5ប្រការនេះឯងបើពិតមហារាជឯបញ្ញាដែលកើតឡើងធ្វើនៅកិច្ចរបស់ខ្លួនហើយរលត់ទៅឯកិច្ចគឺអនិច្ចំទុក្ខំអនត្តានោះក៏សល់នៅមិនបានរលត់ទៅទីណាឡើយសូមទ្រង់ជ្រាបសូមលោកម្ចាស់ឧបមាម្យ៉ាងទៀតឲ្យផ្លែកពីឧបមាមុនមុនទៅមើលយៈថាមហារាជៈបើពិតសម្ដេចមហារាជសេចក្តីនេះប្រៀបដូចគ្រូពេទ្យដែលជាអ្នករក្សារោគក្នុងវេលាមួយគ្រូពេទ្យនោះកាន់យកនៅឫសឈើ5យ៉ាងជាថ្នាំសម្រាប់ពេទ្យហើយចូលទៅកាន់សំណាក់អ្នកជំងឺដល់ហើយទើបតាំងចាត់ចែងកិនថ្នាំដោះថ្នាំស្រេចក៏បង្ខំអ្នកជំងឺឲ្យផឹកលុះផឹកទៅហើយរោគាភ្យាធិនោះក៏វិនិច្ឆ័យចាក់សណ្ដានកាយអ្នកជំងឺនោះទៅដោយអនុភាពនៃមូលភេសជ្ជៈនោះឯងបបិទ្ធមហារាជរីសេចក្តីបរិវិតករបស់ពេទ្យនោះនឹងមានគិតថាអញនឹងផ្សំថ្នាំដោយឫសឈើទាំង5យ៉ាងនេះម្ដងទៀតឬដោយម្ដេចណហេផន្តេគំនិតពេទ្យនោះមិនមានគិតដូច្នោះទេលោកម្ចាស់ព្រោះវិធីដែលបំផឹកថ្នាំនោះល្មមប៉ុណ្ណឹងហើយព្យាធិក៏ថយចាករូបកាយហើយបបិទ្ធមហារាជឯឫសឈើទាំង5យ៉ាងនោះជាថ្នាំសម្រាប់គ្រូពេទ្យបណ្ឌិតក៏បីដឹងថាដូចជាអន្ត្រីទាំង5ប្រការមានសទ្ធិន្ទ្រីជាដើមគ្រូពេទ្យនោះប្រៀបដូចព្រះយោគាវចរព្យាធិនោះដូចកិលេសធម៌ទាំងពួងអ្នកជំងឺនោះប្រៀបដូចមនុស្សបុថុជនទាំងឡាយទោសទាំងឡាយគឺរោគាព្យាធិដែលនឹងសះស្បើយស្រាកស្រានចាករូបកាយអ្នកជំងឺនោះបានក៏ដោយអំណាចនៃថ្នាំ5យ៉ាងយ៉ាងណាមិញកិលេសទាំងឡាយដែលនឹងរែងស្ងួតចាកខណ្ឌសណ្ដានទៅมันអាចនឹងកើតទៀតបានក៏ដោយគុណានុភាពនៃឥន្ទ្រីទាំង5ប្រការយ៉ាងនោះដែរបបិទ្ធមហារាជឯបញ្ញាចេតសិកដែលកើតឡើងហើយធ្វើនៅកិច្ចរបស់ខ្លួនហើយរលត់ទៅចំណែកខាងកិច្ចដែលបញ្ញាបានធ្វើទុកក្នុងចិត្តថាអនិច្ចន្តិវាទុក្ខន្តិវាអនត្តាតិវានោះมันបានរលត់រលាយคลายបាត់ទៅណាឡើយសេចក្តីនេះមានឧបមាយ៉ាងណាមិញថាមានឧបមាដូចកម្លាំងថ្នាំដែលធ្វើឲ្យរោគវិនិច្ឆ័យទៅហើយសល់នៅតែត្រង់សេចក្តីសុខកាយសុខចិត្តតែម្យ៉ាងប៉ុណ្ណោះឯងភេយោឧបមង្ករោហេលោកម្ចាស់ប្រៀបផ្ទឹមសេចក្តីមកនេះក៏ពិរោះហើយ
តែសូមលោកម្ចាស់ធ្វើនៅសេចក្តីឧបមាដតីទៀតឲ្យពិរោះជាងនេះទៅមើលសង្កមាវចរោបរិសោបបិទ្ធសម្តេចមហារាជរឿងនេះប្រៀបដូចមហាយោធាដែលជាអ្នកធ្វើនៅសង្គ្រាមក្នុងវេលាមួយនោះយោធានោះឯងកាន់នៅព្រួញទាំង5កូនហើយចូលទៅកាន់ទីជ័យភូមិដើម្បីច្បាំងនៅសេនាទាហាននៃស្ដេចដតីហើយក៏បាញ់នៅព្រួញទាំងឡាយ5កូននោះឯពួកពលទាហាននៃស្ដេចដតីដែលជាសត្រូវនោះក៏បាក់បបខ្លោបខ្លាចព្រួញនោះហើយក៏រត់ចេញទៅបបិទ្ធមហារាជចោះឯគំនិតរបស់យោធាដែលឈ្នះសត្រូវនោះតើគិតដោយម្ដេចនឹងគិតថាអញត្រូវបាញ់នៅព្រួញទៅត្រង់ទីទទេនោះទៀតឬដោយម្ដេចមហាបពិត្រអ្នកហេផន្តេបពិត្រលោកម្ចាស់ដ៏ចម្រើនយោធានោះមិនមានគិតដូចនោះទេគ្រាន់តែគិតថាប៉ុណ្ណឹងល្មមហើយសេនាទាហានគេនោះក៏ចាញ់ចាលទៅហើយប្រយោជន៍អ្វីនឹងបាញ់ព្រួញនោះទៀតបពិត្រមហារាជកូនសរទាំង5នោះប្រៀបដូចជាឥន្ទ្រីទាំង5ប្រការគឺសតិន្ទ្រីវិរិយន្ទ្រីសតិន្ទ្រីសមាធិន្ទ្រីបញ្ញន្ទ្រីឯយោធានោះប្រៀបដូចជាព្រះយោគាវចរសេនានិងពលថ្មើរជើងរបស់ស្ដេចដតីនោះប្រៀបដូចជាកិលេសធម៌ទាំងពួងសេនាទាហាននៃស្ដេចដតីដែលបាក់បោកចាញ់ចាលទៅដោយអំណាចនៃព្រួញទាំង5នោះយ៉ាងណាមិញធម៌ដែលសៅមងទាំងឡាយដែលភិជនាការបាក់បែកទៅដោយអនុភាពនៃឥន្ទ្រីទាំង5ប្រការហើយមិនបានត្រឡប់កើតវិញទៀតឡើយក៏យ៉ាងនោះឯងបបិទ្ធមហារាជឯបញ្ញាចេតសិកដែលកើតឡើងហើយធ្វើនៅកិច្ចរបស់ខ្លួនរួចរលត់ទៅចំណែកឯកិច្ចដែលបញ្ញាបានធ្វើទុកក្នុងចិត្តថាអនិច្ចំទុក្ខំអនត្តានោះក៏សល់នៅជាធម្មតាមិនបានរលត់ទៅឡើយសូមទ្រង់ជ្រាបកលោសេផន្តេលោកម្ចាស់វៀងវៃល្អណាស់ឆ្លើយឥតមានទោះបរិនិព្វានបញ្ហាបញ្ហាទី4ព្រះបាទមលិន្ទ្រាធិរាជទ្រង់មានព្រះរាជអង្ការត្រាស់សួរទៅព្រះនាងកសិណធេថាបើពិតព្រះថេរៈដ៏ចម្រើនអ្នកណាដែលមិនកាន់យកបដិសន្ធិគឺមិនកើតទៀតអ្នកនោះឯងនឹងត្រូវទទួលសោយទុក្ខវេទនាខ្លះដែរឬទេលោកម្ចាស់ព្រះនាគសែនឆ្លើយថាសូមថ្វាយព្រះពរអ្នកដែលមិនត្រូវការទៀតនោះមានសោយទុក្ខវេទនាខ្លះមិនសោយខ្លះសូមទ្រង់ជ្រាបបបិទ្ធលោកម្ចាស់ដ៏ចម្រើនដែលសោយទុក្ខខ្លះនោះដោយម្ដេចដែលមិនសោយទុក្ខខ្លះនោះដោយម្ដេចកាយិកังវេទនังបបិទ្ធមហារាជលោកដែលសោយទុក្ខខ្លះនោះគឺលោកដែលសោយតែទុក្ខវេទនាឯណាដែលប្រព្រឹត្តទៅក្នុងកាយឯត្រង់ទុក្ខវេទនាដែលប្រព្រឹត្តក្នុងចិត្តនោះលោកមិនបានសោយឡើយកថាងកាយកังវេទនังហេតុអ្វីក៏លោកសោយតែទុក្ខវេទនាដែលប្រព្រឹត្តទៅក្នុងកាយតែត្រង់ទុក្ខវេទនាដែលប្រព្រឹត្តទៅក្នុងចិត្តនោះលោកមិនសោយបបិទ្ធមហារាជលោកដែលសោយនៅទុក្ខប្រព្រឹត្តទៅក្នុងកាយហើយមិនសោយនៅទុក្ខដែលសម្បយុទ្ធទៅដោយចិត្តនោះព្រោះលោកនោះឯងជាព្រះខេណាស្របធរឯណាដែលជាហេតុផ្ដើមឡើងជាបច្ច័យទំនុកបំរុងបណ្ដាលឲ្យកើតឡើងនៃសេចក្តីទុក្ខលំបាក
ប្រកបទៅក្នុងកាយធម៌ដែលជាហេតុជាបច្ច័យនោះមានឧបាទានមិនទាន់រលត់ទៅនៅឡើយព្រោះហេតុនោះហើយបានជាព្រះខេណាស្របនោះលោកត្រូវសោយតែសេចក្តីទុក្ខដែលប្រព្រឹត្តទៅក្នុងកាយខ្លះម្យ៉ាងទៀតធម៌ឯណាដែលជាហេតុជាបច្ច័យបណ្ដាលបណ្ដោះឲ្យកើតឡើងនៃសេចក្តីទុក្ខប្រព្រឹត្តទៅក្នុងចិត្តធម៌ជាហេតុជាបច្ច័យនោះរលត់ចាករាគៈទោសៈមោហៈតណ្ហាទិដ្ឋិអស់ហើយហេតុនោះហើយបានជាព្រះខេណាស្របនោះលោកមិនសោយនៅទុក្ខលំបាកដែលប្រព្រឹត្តទៅក្នុងចិត្តនោះឡើយបបិទ្ធសម្ដេចមហារាជពាក្យនេះហើយដែលជាសុភាសិតរបស់ព្រះសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់ទុកមកថាសោឯកังเวทนังเวเตតេកាយកังអ្នកចេតសិកังដូច្នេះបបិទ្ធព្រះថេរម្ចាស់បើព្រះខេណាស្របនោះលោកមិនសោយនៅទុក្ខវេទនាហើយចុះហេតុអ្វីក៏លោកមិនបរិនិព្វានទៅអ្នកហេសៈមហារាជៈបបិទ្ធមហារាជសេចក្តីត្រេកអរឬរីករាយក្តីកិរិយាអអន់ឬតូចចិត្តក្តីពិតជាមិនមានដល់ព្រះអរហន្តនោះឡើយតែធម្មតាបណ្ឌិតជាតិទាំងឡាយដែលជាព្រះអរហន្តនោះលោករមែងនឹងមិនធ្វើនូវផលដែលមិនទាន់ទុំនោះឲ្យធ្លាក់ចុះខុយវិនាសឡើយលោកតែងតែរងចាំពេលវេលាឲ្យសមគួរទើបបានចូលទៅកាន់អមតៈមហានិព្វានដោយមានភាសិតរបស់ព្រះសារីបុត្រតថេជាអគ្គសាវកវិសេសលោកពលទុកថាเนภินันเตมิมารณังเนภินันเตมิชีวิตังกาลัญจะปะเดกังขามิเวตนังภัตติกอยะถาเนภินันเตมิมารณังเนภินันเตมิชีวิตังกาลัญจะปะเดกังขามิสัมปัจเจโนปะเดสตะសេចក្តីប្រែថាខ្ញុំមិនត្រេកអរចំពោះត្រង់សេចក្តីស្លាប់ខ្ញុំមិនពេញចិត្តត្រង់ការដែលរស់នៅខ្ញុំខំពិនិត្យរំពឹងតែត្រង់ពេលវេលាដែលសមគួរនឹងរស់ឬនឹងស្លាប់ខ្លួនខ្ញុំនេះប្រៀបដូចជានាយពិសេសជាអ្នកធ្វើនៅភោជនាហារគឺព្រះស្ងោយសម្រាប់ថ្វាយស្ដេចពេលណាដែលមហាក្សត្រស្ដេចមានប្រាថ្នានឹងសោយក៏លើកគ្រឿងក្រយាស្ងោយនោះទៅថ្វាយក្នុងវេលានោះតាមធម្មតាម្យ៉ាងទៀតខ្លួនអាត្មានេះមានតណ្ហាប្រាសចាកសណ្ដានហើយជាអ្នកមានស្មារតីដឹងព្រមហើយទោះបីអាត្មានេះនឹងដល់នៅមរណភាពទៅក្តីក៏មិនទោមនស្សចិត្តឬនឹងមានជីវិតរស់នៅក្តីក៏មិនសោមនស្សត្រេកអរអាត្មានេះមានប្រាថ្នាចំពោះតែត្រង់កាលវេលាដែលសមគួរនឹងចូលទៅកាន់ព្រះនិព្វានប៉ុណ្ណោះឯងប្រៀបដូចជានាយវិសេសដែលរងចាំពេលនឹងលើកដង្វាយទៅថ្វាយស្ដេចនោះហោងហេតុដូច្នោះមហាបពិត្រលោកដែលមិនកើតទៀតនោះកាលដែលលោករស់នៅមានសេចក្តីទុក្ខប្រកបដោយកាយតែម្យ៉ាងចំណែកទុក្ខដែលប្រព្រឹត្តទៅក្នុងចិត្តមិនមានឡើយលោករំពឹងគយគន់តែត្រង់កាលដែលគួរនឹងបរិនិព្វានប៉ុណ្ណោះសូមមហារាជស្ដេចជ្រាបកលោសេផន្តេលោកម្ចាស់ពេញហើយឆ្លាស់ពេកណាស់សម្ដែងមកនេះពីរោះហើយឥតមានសង្ស័យតិចតួចឡើយសុខវេទនាបញ្ហាទី5ស្ដេចមលិនសួរថាបើពិតលោកម្ចាស់ដ៏ចម្រើនជនដែលបានសោយនៅសេចក្តីសុខនោះតើជាកុសល
ឬជាអកុសលឬជាអព្យាកតៈព្រះនកសេនាថេរឆ្លើយថាអ្នកដែលសោយនៅសុខវេទនានោះជាកុសលក៏មានជាអកុសលក៏មានជាអព្យាកតៈក៏មានសូមទ្រង់ជ្រាបព្រះមិលិន្ទក៏ទ្រង់ត្រាស់ថាបើជាកុសលហើយមិនមែនទុក្ខទេបើជាទុក្ខហើយមិនមែនជាកុសលទេសេចក្តីសុខជាកុសលកើតឡើងហើយចំណែកខាងទុក្ខមិនអាចកើតឡើងបានទេលោកម្ចាស់តាំងកឹងមញ្ញសិម្ដេចក៏មហារាជទ្រង់យល់ដូច្នោះវិញបើយ៉ាងហ្នឹងអាត្មាភាពសូមសួរថាមានបុរសម្នាក់ហើយអ្នកដតីគេយកដុំដែកដែលក្តៅមកដាក់លើបាតដៃម្ខាងយកដុំទឹកកកដែលត្រជាក់មកដាក់លើបាតដៃម្ខាងទៀតបើពិតមហារាជឯដៃទាំងពីរនោះញាប់ញ័រក្រហល់ក្រហាយអំពីដុំទាំងពីរនោះដែរឬទេមហាបពិត្រត្រូវញាប់ញ័រក្រហល់ក្រហាយដូចគ្នាលោកម្ចាស់កឹងបណៈបពិត្រមហារាជបើដូច្នោះដៃទាំងពីរដែលញាប់ញ័រនោះតើព្រោះក្តៅឬអ្វីមិនមែនព្រោះតែក្តៅទេលោកម្ចាស់បើមិនមែនញាប់ញ័រព្រោះតែក្តៅចុះញាប់ញ័រព្រោះត្រជាក់ឬអ្វីនឹងក៏មិនមែនសត្វតែត្រជាក់ម្យ៉ាងទេលោកម្ចាស់បើយ៉ាងនឹងហើយមហារាជនឹងសពព្រះតីថាដោយម្ដេចទ្រង់នឹងយល់ថាបើក្តៅដៃខាងឆ្វេងហើយដៃខាងស្ដាំក៏នឹងក្តៅដូចគ្នាទាំងពីរក៏ថាមិនបានបើត្រជាក់ដៃខាងស្ដាំហើយដៃខាងឆ្វេងនឹងត្រជាក់ដូចគ្នាទាំងពីរក៏ថាមិនកើតឬនឹងនិយាយថាដៃទាំងពីរសពតែត្រជាក់ក៏ថាមិនត្រូវនឹងថាសពតែក្តៅក៏មិនបានបើមិនដូច្នោះនឹងថាដៃម្ខាងត្រជាក់ដៃម្ខាងក្តៅក៏ថាមិនកើតព្រោះចិត្តដែលទទួលវេទនានោះគឺចិត្តតែមួយมันអាចនឹងទទួលអារម្មណ៍ពីរបានឡើយបើយ៉ាងនឹងតើមហាបពិត្រទ្រង់ជ្រាបឱ្យម្ដេចព្រះថេរម្ចាស់សេចក្តីប្រស្នានេះខ្ញុំមិនអាចនឹងឆ្លើយដោះសារបានឡើយសូមលោកម្ចាស់អធិប្បាយពន្យល់ខ្ញុំឲ្យភ្លឺសេចក្តីជាក់ច្បាស់មកមើលព្រះមហាថេរក៏ទទួលអធិប្បាយថ្វាយសេចក្តីក្នុងព្រះអភិធម្មបៃដកថាបបិទ្ធព្រះរាជសម្ភារឯវេទនានោះមិនមែនមានតែពីរយ៉ាងប៉ុណ្ណោះទេវេទនានេះមានដល់108យ៉ាងគឺឆកេហនិស្សតាសោមនស្សវេទនាដែលអាស្រ័យនៅក្នុងអារម្មណ៍ទាំង6នៃបុគ្គលដែលត្រេកអរក្នុងកាមគុណនោះចាត់ជាសោមនស្សវេទនា6ឆនេខមនិស្សតាសោមនស្សវេទនាដែលប្រព្រឹត្តទៅក្នុងអារម្មណ៍6នៃបុគ្គលដែលបានវិបស្សនាបញ្ញានេះចាត់ជាសោមនស្សវេទនា6ឆកេហនិស្សតាទោមនស្សវេទនាដែលប្រព្រឹត្តទៅក្នុងអារម្មណ៍ទាំង6នៃបុគ្គលដែលត្រេកអរក្នុងបញ្ចកាមគុណនោះចាត់ជាទោមនស្សវេទនា6ឆនេខមនិស្សតាទោមនស្សវេទនាដែលប្រព្រឹត្តទៅក្នុងអារម្មណ៍ទាំង6នៃបុគ្គលដែលបានវិបស្សនាបញ្ញានេះចាត់ជាទោមនស្សវេទនា6ឆកេហនិស្សតាឧបេក្ខាវេទនាដែលប្រព្រឹត្តទៅក្នុងអារម្មណ៍ទាំង6នៃបុគ្គលដែលត្រេកអរក្នុងបញ្ចកាមគុណនោះចាត់ជាឧបេក្ខាវេទនា6ឆនេខមនិស្សតា
ឧបេក្ខាវេទនាដែលប្រព្រឹត្តទៅក្នុងអារម្មណ៍ទាំង6នៃបុគ្គលដែលបានវិបស្សនាបញ្ញានោះចាត់ជាឧបេក្ខាវេទនា6រួមវេទនា6ដងត្រូវជា36ទើបយកវេទនា36នេះចាត់ជាអតីត36អនាគត36បច្ចុប្បន្ន36បូករួម36 3ដងត្រូវជា108វេទនាដូច្នេះបបិទ្ធសម្ដេចមហារាជឯសុខវេទនានោះនឹងថាជាកុសលក៏ថាមិនបានថាជាអកុសលឬជាអព្យាកតៈក៏ថាមិនត្រូវសេចក្តីនេះប្រៀបដោយបុរសដែលមានធុរៈដោយដៃទាំងពីរដៃឆ្វេងកាន់ដុំដៃដែលក្តៅដៃស្ដាំកាន់ដុំទឹកកកដែលត្រជាក់ប្រសិនណាបើមានគេសួរចំពោះបុរសនោះថាអ្នកឯងក្តៅឬត្រជាក់បុរសនោះមិនអាចឆ្លើយប្រាប់គេបានឡើយសេចក្តីនេះក៏ដូចគ្នាសូមមហារាជទ្រង់ជ្រាបស្ដាប់បានហើយលោកម្ចាស់លោកម្ចាស់ឆ្លាតមែននាមរូបបដិសន្ធិកហណៈបញ្ហាទី6ព្រះបាទមិលិន្ទស្ដេចទ្រង់សួរប្រស្នាដតីទៅទៀតថាកឹងបដិសន្ធិយតិធម្មជាតិដោយម្ដេចដែលនាំសត្វឲ្យកើតតមកលោកម្ចាស់ព្រះនិកសេនថេរឆ្លើយថានាមរូបង្ខោបបិទ្ធមហារាជនាមនឹងរូបនោះឯងតែងនាំសត្វឲ្យកាន់យកបដិសន្ធិសូមទ្រង់ជ្រាបនាមរូបអណាលោកម្ចាស់នាមរូបរបស់សត្វសពថ្ងៃនេះឬអ្វីដែលនាំឲ្យបដិសន្ធិនោះសូមថ្វាយព្រះពរមិនមែនទេបបិទ្ធមហារាជប្រុសស្រីដែលកើតមកក្នុងលោកនេះបានធ្វើនូវកម្មជាកុសលឬជាអកុសលគឺធ្វើបុណ្យធ្វើបាបដោយនាមរូបនោះចំណែកផលបុណ្យផលបាបដែលសត្វបានធ្វើហើយនោះឯងជាតួខ្លួនសត្វទៅកើតទៀតជានាមនឹងរូបតទៅយ៉ាងនឹងហើយទើបថានាមនឹងរូបនោះឲ្យបដិសន្ធិទៀតសូមថ្វាយព្រះពរយតិណអិតំយេវៈបបិទ្ធលោកម្ចាស់ដល់ចម្រើនថាបើនាមរូបនេះមិនបានទៅកើតទៀតទេគឺផលបុណ្យនិងផលបាបឬកម្លាំងបុណ្យនិងកម្លាំងបាបដែលខ្លួនបានធ្វើទុកហើយក្នុងនាមរូបនេះឲ្យកើតទៀតទេចុះអ្នកនោះនឹងបានរួចចាកបញ្ញកម្មឬបាបកម្មដែលខ្លួនបានធ្វើអំពីមុននោះដែរឬអ្វីបបិទ្ធមហារាជដ៏ប្រសើរថាបើសត្វនោះមិនកើតទៀតទើបរួចចាកបុណ្យនិងបាបបើមុខជាកើតទៀតហើយក៏មិនអាចនឹងផុតចាកបុណ្យនិងបាបបានឡើយសូមទ្រង់ជ្រាបសូមលោកម្ចាស់ធ្វើនៅសេចក្តីឧបមាបន្តិចមកមើលសូមថ្វាយព្រះពរមហារាជសេចក្តីនេះប្រៀបដូចបុរសម្នាក់ទៅលួចយកផ្លែស្វាយរបស់គេបានមកឯម្ចាស់ស្វាយនោះគេក៏ចាប់បុរសនោះបានមកហើយយកខ្លួនទៅថ្វាយដល់ព្រះបរមក្សត្រទើបទូលថាចៅនេះជាចៅលួចផ្លែស្វាយរបស់ខ្ញុំល្អមធូលីព្រះបាទចំណែកចៅនោះក៏ទូលថាសូមព្រះរាជទានទោសខ្លួនខ្ញុំក្រំល្អមធូលីព្រះបាទនឹងបានលួចយកផ្លែស្វាយរបស់អ្នកនេះក៏ទេឯផ្លែស្វាយដែលគាត់ដាំនោះជាផ្លែដតីលុះដោះជាដើមធំចម្រើនឡើងហើយមានផ្លែចេញមកជាប់នៅចុងនោះជាផ្លែដតីខ្ញុំព្រះករុណាវិសេស
បានបេះយកតែផ្លែនៅចុងមែកនោះតែតើអែក្របដែលគាត់ដាំនោះមិនបានយកឯណាបើយ៉ាងនឹងតើឲ្យខ្ញុំល្អងធូលីព្រះបាទត្រូវទណ្ឌកម្មឯណាក៏បានបុរសចោនោះអភិប្រាយរាយសេចក្តីជាពាក្យសំនួនយ៉ាងនេះតើនឹងផុតចាកទោសឬដោយម្តេចមហាបពិត្របពិត្រលោកម្ចាស់បុរសចោដែលអធិប្បាយកែខ្លួនជាសំនួនយ៉ាងនឹងហើយក៏គង់តែត្រូវទោសមិនខានទេលោកម្ចាស់កែអ្នកការណែអ្នកហេតុអ្វីក៏នៅតែត្រូវទោសបើចោនោះបានឆ្លើយថាបេះតែផ្លែដតីទេឯផ្លែដែលគេដាំនោះមិនបានយកទេមិនមែនក្រោកស្វាយដែលគេដាំនោះពិតហើយប៉ុន្តែផ្លែដតីនោះតើកើតពីណាមកមិនគឺកើតពីក្របដែលគេដាំនោះឯងហើយចោនោះបានទាំងឆ្លើយទទួលការថាបានបេះផ្លែស្វាយនោះមែនតែត្រង់ផ្លែដែលម្ចាស់គេដាំទុកមុននោះមិនបានយកទេយកតែផ្លែថ្មីដតីដែលកើតមកពីដើមស្វាយនោះទេឯផ្លែស្វាយដែលគេដាំនោះជាផ្លែដតីទៅផ្លែដែលខ្ញុំបេះនេះជាផ្លែថ្មីទៀតទេពាក្យចោដែលឆ្លើយឲ្យដំណឹងយ៉ាងនេះហើយនឹងរួចចាកទោសឯណាក៏បានព្រោះផ្លែស្វាយដែលចោលួចមកនោះក៏កើតតែពីផ្លែដែលម្ចាស់គេដាំមុននោះឯងហេតុនឹងហើយបានជាថាចោនោះមិនអាចរួចចាកទុកទោសទណ្ឌកម្មនោះឡើយសូមលោកម្ចាស់ជ្រាបបបិទ្ធមហារាជរឿងនោះយ៉ាងណាមិញបុរសស្ត្រីណាដែលបានធ្វើកល្យាណកម្មឬបាបកម្មដោយនាមរូបក្នុងបច្ចុប្បន្នជាតិនេះក្តីកាលដែលធ្វើកាលកិរិយាទៅក្នុងបរលោកក៏កើតជានាមរូបដតីពិតមែនតែនឹងបានផុតចាកកល្យាណកម្មឬបាបកម្មនោះក៏ទេប្រៀបដូចចោដែលលួចស្វាយនោះឯងសូមទ្រង់ជ្រាបសេចក្តីអធិប្បាយរបស់លោកម្ចាស់នេះត្រូវហើយតែសូមលោកម្ចាស់ប្រៀបឧបមារឿងមួយទៀតឲ្យប្លែកពីនេះទៅមើលយៈថាមហារាជៈបបិទ្ធមហារាជប្រៀបដូចបុរសម្នាក់បង្កាត់ភ្លើងក្នុងទីមួយដើម្បីអាំងក្នុងហេមន្តរដូវភ្លើងនោះមិនទាន់រលត់ខ្លួនក៏ចេះចែងពីទីនោះទៅចំណែកខាងភ្លើងនោះក៏រៀលទៅឆេះដល់ស្រូវក្នុងស្រែជន់ដតីទើបជន់ទាំងឡាយនោះគេចាប់ខ្លួនបុរសដែលដុតភ្លើងនោះយកទៅថ្វាយស្ដេចហើយគេទូលថាបបិទ្ធសមត្ថទេពបុរសនេះដុតភ្លើងឲ្យឆេះស្រូវក្នុងស្រែខ្ញុំសូមទ្រង់ព្រះករុណាមេត្តាពិនិច្ឆ័យឲ្យទានឯបុរសអ្នកដុតភ្លើងនោះឆ្លើយឡើងថាសូមព្រះរាជាទានទោសភ្លើងដែលខ្ញុំព្រះករុណាវិសេសបានដុតនៅទីកន្លែងណាកន្លែងនោះរលត់បាត់ទៅហើយឯភ្លើងដែលឆេះស្រែនេះនោះគឺភ្លើងឯទៀតដែលឆេះតពីភ្លើងនេះទៅទេខ្លួនទូលព្រះបង្គំជាខ្ញុំមិនគួរដល់ទណ្ឌកម្មឡើយបើអ្នកដុតភ្លើងគេទូលយ៉ាងនឹងហើយតើនឹងត្រូវមានទោសដែរឬមិនត្រូវទេមហាបពិត្រត្រូវមានទោសមិនខានទេលោកម្ចាស់កេណការណេណៈព្រោះហេតុអ្វីក៏មានទោសបានជាមានទោសនោះព្រោះហេតុថាបុរសនោះបានឆ្លើយទទួលការជាពាក្យសំនួនថាភ្លើងមុនដំបងដែលខ្លួនដុតនោះរលត់បាត់ទៅហើយឯភ្លើងដែលឆេះស្រែនោះថាភ្លើងដតីដែលរៀលតទៅនោះទេហេតុនឹងហើយបានជាយើងត្រូវកាត់សេចក្តីថាឲ្យមានទោសដល់បុរសនោះមិនខានអេវមេខមហារាជៈ
បបិទ្ធសម្ដេចមហារាជសេចក្តីដែលព្រះអង្គទ្រង់បានពណ៌នាមកនេះយ៉ាងណាក៏សត្វលោកដែលកើតមកជាមនុស្សប្រុសស្រីជានាមធម៌រូបធម៌បានធ្វើនៅសវនកម្មឬអកុសលកម្មទុកក្នុងជាតិនេះវេលាដល់កាន់បរលោកនាយក៏កើតឡើងជានាមរូបដតីទៀតនឹងបានផុតចាកផលបុណ្យផលបាបដែលបានធ្វើទុកនោះក៏ទេប្រៀបដូចជាបរោះដែលដុតភ្លើងឲ្យរៀលទៅឆេះស្រូវស្រែគេនោះឯងសូមមហារាជស្ដេចជ្រាបសូមលោកម្ចាស់ឧបមាឲ្យផ្លែកពីនេះទៅទៀតមើលបបិទ្ធសម្ដេចមហារាជរឿងនេះប្រៀបដូចបរោះម្នាក់អុជនៅប្រទីបចង្គៀងដាក់ទុកក្នុងទីមួយហើយចូលទៅបរិភោគភោជនាហារក្នុងរោងរបស់ខ្លួនលុះបរិភោគអាហាររួចហើយក៏ដើរចេញទៅចំណែកភ្លើងប្រទីបនោះក៏ឆេះឆាបនៅស្មៅនិងស្លឹកដ៏ស្ងួតហើយរៀលទៅឆេះដល់ផ្ទះតូចផ្ទះធំក្នុងស្រុកវិនិច្ឆ័យសាបសូន្យអស់ទៅឯជនអ្នកស្រុកទាំងនោះក៏បបួលគ្នាមកចាប់យកខ្លួនបរោះជាម្ចាស់ចង្គៀងនោះទៅថ្វាយស្ដេចតាមទំនៀមព្រះរាជអាជ្ញាហើយទូលតាមដំណើរថាសូមទ្រង់ព្រះមេត្តាប្រោសបរោះនេះដុតភ្លើងឲ្យឆេះផ្ទះយើងខ្ញុំក្រោមល្អងធូលីព្រះបាទរាល់គ្នាឲ្យវិនិច្ឆ័យអស់ទើបបរោះនោះទូលទាស់ឡើងភ្លៀងថាសូមព្រះករុណាពិសេសទ្រង់ព្រះរាជទានទោសខ្ញុំល្អងធូលីព្រះបាទមិនបានដុតផ្ទះអ្នកទាំងនោះទេឯភ្លើងដែលឆេះផ្ទះគេនោះគឺភ្លើងដែលឆេះស្មៅនិងស្លឹកនិងកំណាត់ឈើនោះទេតើចំណែកភ្លើងរបស់ខ្ញុំព្រះបាទនោះគឺភ្លើងចង្គៀងទេកាលបើបុរសដើមភ្លើងនិយាយរាយដំណើរយ៉ាងនេះហើយតើនឹងត្រូវមានទោសឬមិនមានទេព្រះអង្គស្ដេចមានព្រះរាជអង្គការថាបុរសដើមភ្លើងនោះត្រូវមានទោសមិនខានទេលោកម្ចាស់សេចក្តីនេះយ៉ាងណាមហាបពិត្រធម្មតាបុរសស្ត្រីដែលកើតមកក្នុងលោកនេះជារូបធម៌នាមធម៌ហើយបានធ្វើអំពើទុច្ចរិតឬសុចរិតទុកក្នុងជាតិនេះលុះដល់ទំលាយនាមរូបនេះចោលទៅហើយកើតឡើងម្ដងទៀតជានាមធម៌រូបធម៌ដតីក៏គង់មិនរួចចាកផលទុច្ចរិតឬផលសុចរិតដែលខ្លួនបានធ្វើទុកក្នុងជាតិមុននោះឡើយប្រៀបដូចជាអ្នកម្ចាស់ចង្គៀងនោះឯងសូមទ្រង់ជ្រាបសេចក្តីដែលលោកម្ចាស់សម្ដែងមកនេះខ្ញុំនៅមានសង្ស័យណាស់សូមព្រះថេរៈឧបមាមួយទៀតឲ្យផ្លែកជាងនេះទៅមើលកោចិទេវៈបរិសោបបិទ្ធសម្ដេចព្រះមហារាជរឿងនេះប្រៀបដូចបុរសម្នាក់ទៅដណ្ដឹងកូនក្រមុំគេកាលពីកូននោះនៅតូចនៅឡើយលុះមាតាបិតាគេប្រងឲ្យហើយក៏បានជូនចំនួនទៅមាតាបិតារបស់កូនស្រីនោះទុកជាបន្ទាល់ជាស្រេចហើយក៏លាទៅកាន់ទីឆ្ងាយទៅចំណែកខាងនាងទេរិកានោះបានចម្រើនធំឡើងតាមកាលវេលាលុះគ្រាខាងក្រោយមកក៏មានបុរសឯទៀតគេទៅដណ្ដឹងបានជូនចំនួនរង្វាន់នោះពេញចិត្តមាតាបិតារបស់នាងនោះមាតាបិតាក៏លើកកូនស្រីនោះឲ្យទៅបុរសក្រោយនោះទៀតទៅបានទាំងរៀបធ្វើអាពាហ៍ពិពាហ៍រួចស្រេចផងឯបុរសប្តីដើមនោះបានដឹងដំណឹងនេះហើយក៏មកប្រញាប់រស់រន់តវ៉ាថាណែបុរសនេះអ្នកឯងម្ដេចក៏នាំយកភរិយារបស់ខ្ញុំទៅទើបប្តីក្រោយនោះឆ្លើយថា
ខ្ញុំមិនបាននាំប្រពន្ធអ្នកឯងទេគឺជាប្រពន្ធរបស់ខ្ញុំដោយពិតឯនាងទារិកាប្រពន្ធអ្នកឯងនោះដតីទេកាលដែលអ្នកដណ្ដឹងគឺនាងទារិកាដែលនៅតូចមិនទាន់ចម្រើននោះទេតើឯនាងនេះជានាងទារិកាដែលចម្រើនធំឡើងហើយនោះទេទើបខ្ញុំមកដណ្ដឹងបានទាំងជូនចំនួនផងស្រេចជាប្រពន្ធខ្ញុំហើយចូលអ្នកកុំសង្ស័យឡើយជនទាំងពីរអ្នកនោះកើតវិវាទចចេកគ្នាប្រសិនណាបើអ្នកទាំងនោះនាំគ្នាមកកាន់សំណាក់ព្រះអង្គនឹងសម្រេចសេចក្តីនេះដោយម្តេចទ្រង់នឹងឲ្យជ័យជំនះនោះទៅខាងអ្នកណាឲ្យទៅអ្នកមុនឬអ្នកក្រោយបរិមកាសៈបើពិតលោកម្ចាស់ដ៏ចម្រើនបើដំណើរយ៉ាងហ្នឹងត្រូវឲ្យឈ្នះនោះទៅអ្នកដែលដណ្ដឹងមុនឯស្វាមីក្រោយនោះត្រូវឲ្យបរាជ័យចាញ់គេសូមលោកម្ចាស់ជ្រាបកង្ករណាហេតុដោយម្តេចក៏ត្រូវឲ្យជ័យជំនះទៅស្វាមីមុនបើស្វាមីក្រោយនោះគេបាននិយាយរៀបរាប់ថានាងទារិកាដែលអ្នកដណ្ដឹងមុននោះជានាងទារិកាក្មេងតូចទេឯនាងដែលជាប្រពន្ធគេនោះជាស្ត្រីធំដតីឯណេះទេចុះហេតុអ្វីក៏ឲ្យអ្នកមុនឈ្នះកញ្ចាបិពិតមែនហើយតែស្វាមីក្រោយនោះបាននិយាយរៀបរាប់ថានាងទារិកានោះកាលនៅក្មេងជាភរិយាអ្នកមុនវេលាដល់នាងទារិកានោះធំឡើងជាភរិយារបស់ខ្លួនវិញពាក្យនេះជាពាក្យមិនពិតគឺជាពាក្យកែសំនួនទេយកជាប្រមាណមិនបានព្រោះស្វាមីមុនគេបានចូលមកសូមដណ្ដឹងតាមច្បាប់សម្រាប់ប្រវេណីមាតាបិតាក៏បានព្រមឲ្យទៅគេជាស្រេចហើយបានទាំងទទួលរបស់ទ្រព្យគេជាបន្ទាល់ផងពិតមែនតែមិនទាន់បានរួមសង្វាស់ជាមួយគ្នាតែច្បាប់សម្រាប់ផែនដីលោកសម្ដែងថាជាកម្មសិទ្ធិគឺថាជាការស្រេចទៅហើយព្រោះមាតាបិតាបានលើកឲ្យទៅគេជាមុនហើយឯស្វាមីថ្មីនោះមិនត្រូវបានទេម្យ៉ាងទៀតដែលស្វាមីថ្មីដិតចិត្តថានាងទារិកាតូចនោះតើជាភរិយាមុនដល់ចម្រើនធំឡើងមកជាប្រពន្ធខ្លួនវិញនោះខុសទេរូបមនុស្សតែមួយទេតើគ្រាន់តែពីដើមវានៅតូចយូរទៅវាធំឡើងប៉ុណ្ណោះឯងហេតុនឹងហើយបានជាកាត់ថាត្រូវឲ្យឈ្នះទៅស្វាមីមុនសូមលោកម្ចាស់ជ្រាបអេវមេខមហារាជៈបពិត្រមហារាជរឿងវិវាទនេះយ៉ាងណាក្តីបុរសស្ត្រីដែលបានធ្វើបាបកម្មបញ្ញកម្មដោយនាមរូបក្នុងបច្ចុប្បន្ននេះមែនពិតហើយតែវេលាដល់ធ្វើមរណកាលទំលាយខន្ធទៅក៏កាន់យកបដិសន្ធិដោយនាមរូបដតីទៀតតែគង់អាស្រ័យនៅផលបាបឬផលបុណ្យដែលខ្លួនបានធ្វើហើយក្នុងនាមរូបមុននោះមិនខានឡើយព្រោះសត្វទាំងឡាយកាលដែលស្លាប់ទៅនោះមិនទាន់បានសម្រេចព្រះនិព្វានកាលណាត្រូវតែកើតទៀតជាធម្មតាហេតុនោះបានជាថាផលបាបផលបុណ្យក៏គង់ជាប់តាមទំនុកបម្រុងសត្វទាំងនោះមិនខានមានឧបមាដូចនាងកុមារីតូចវេលាដល់ចម្រើនធំឡើងយ៉ាងណាក្តីនឹងបានឃ្លាតផុតចាកស្វាមីដើមនោះក៏ទេសេចក្តីដូច្នេះសូមមហារាជជ្រាបករណាម្ចាស់ចូលចិត្តស្ដាប់បានហើយតែសូមលោកម្ចាស់ឧបមាឲ្យច្រើនតទៅទៀត
បបិទ្ធមហារាជសេចក្តីនេះប្រៀបដោយបរោះម្នាក់ទៅទិញទឹកដោះអំពីនេគោបាលនេគោបាលក៏ដងទឹកដោះស្រស់គឺខេរៈលក់ឲ្យទៅបរោះនោះបរោះនោះក៏ទទួលយកហើយផ្ញើទុកនឹងនេគោបាលនោះសិនខ្លួនក៏ចេះចែងទៅធ្វើការងារដតីកន្លងរាត្រីមួយតាមប្រាថ្នាហើយក៏ត្រឡប់មកចំណែកខាងទឹកដោះនោះលុះកន្លងវេលារាត្រីទៅហើយក៏ប្រែទៅជាទឹកដោះជូរព្រោះត្រូវកម្ដៅខ្យល់កម្ដៅថ្ងៃឯបុរសនោះក៏ចូលទៅជិតនាយគោបាលហើយនិយាយថាខ្ញុំមកសុំយករបស់ដែលខ្ញុំបានផ្ញើទុកនឹងអ្នកពីថ្ងៃម្សិលនោះទៅនាយគោបាលក៏ក្រោកឡើងទៅយកទឹកដោះនោះមកឲ្យបុរសនោះបុរសនោះក៏ហិតភ្លក់មើលទៅដឹងថាជូរហើយនិយាយថាណែអ្នកទឹកដោះដែលខ្ញុំបានផ្ញើទុកនឹងអ្នកនោះជាទឹកដោះស្រស់ហេតុអ្វីក៏អ្នកយកទឹកដោះជូរមកឲ្យខ្ញុំទៅនាយគោបាលនោះនិយាយថាទឹកដោះនឹងហើយដែលអ្នកឯងទិញខ្ញុំហើយផ្ញើទុកនឹងខ្ញុំនោះប៉ុន្តែទុកយូរទៅវាប្រែទៅជាទឹកដោះជូរនេះឯងកុំសង្ស័យនឹងហើយអោអ្នកអើយមិនអោយសង្ស័យអណាបានបើកាលដែលផ្ញើប្រកាសជារបស់នេះវេលាដល់យកមកអោយទៅជារបស់នោះវិញហើយថាមិនអោយខ្ញុំសង្ស័យជនទាំងពីរនោះកើតវិវាទទាស់តែងគ្នាបើប្រសិនណាជាអ្នកទាំងពីរនោះចូលមកកាន់សំណាក់ព្រះអង្គព្រះអង្គនឹងទ្រទ្រង់សេចក្តីខាងអ្នកណាខ្ញុំម្ចាស់នឹងកាន់ខាងនាយគោបាលនោះឯងហេតុដូចម្តេចក៏ទ្រង់កាន់ខាងនាយគោបាលបានជាខ្ញុំកាន់ខាងនាយគោបាលព្រោះនាយគោបាលនោះបាននិយាយថាទឹកដោះដែលជូរនោះមិនមានអំពីណាគឺคล้ายអំពីទឹកដោះស្រស់នោះព្រោះរបស់ដែលផ្ញើទុកឲ្យនោះព្រោះរបស់ដែលផ្ញើទុកនោះទុកឲ្យកន្លងរាត្រីយូរសូមលោកម្ចាស់ជ្រាបបបិទ្ធសម្ដេចមហារាជទឹកដោះស្រស់នោះដែលคล้ายទៅជាទឹកដោះជូរនោះមានប្រការយ៉ាងណាមិញរូបធម៌នាមធម៌របស់សត្វកាលដែលស្លាប់ហើយคล้ายទៅជារូបធម៌នាមធម៌ដតីនឹងបានផុតចាកបាបកម្មឬបញ្ញកម្មដែលខ្លួនបានធ្វើអំពីនាមរូបដើមនោះក៏ទេព្រោះថានាមរូបដើមនោះជួនកាលជាមនុស្សវេលាដល់ស្លាប់ទៅក៏คล้ายទៅជាដេរិឆានជាប្រេតឬជាទេវបុត្រទេវតាក៏មានតាមផលបាបឬផលបុណ្យនោះឯងឯនាមរូបដើមប្រៀបដូចទឹកដោះគោដែលคล้ายទៅជាសតិជានវនិតៈជាតធិក៏មិនមែនទឹកដោះដតីគឺអាស្រ័យនៅតែទឹកដោះនោះម្យ៉ាងសេចក្តីដូច្នេះសូមមហារាជស្ដេចជ្រាបលោកម្ចាស់សម្ដែងមកនេះពីរោះណាស់អស់សង្ស័យហើយសង្គួរពេកណាស់បណបដិសន្ធិគហណបញ្ហាបញ្ហាទី7ព្រះមហាក្សត្រស្ដេចទ្រង់មានព្រះរាជអង្ការត្រាស់សួរទៅព្រះនាគសែនថាបបិទ្ធព្រះនាគសែនដ៏ចម្រើនអង្គលោកម្ចាស់នឹងកាន់យកនៅបដិសន្ធិទៀតដែរឬឬដោយម្ដេចព្រះនាគសែនថ្វាយព្រះពរថាបបិទ្ធសម្ដេចមហារាជព្រះរាជអង្គការទ្រង់បច្ឆាមកនេះអាត្មាភាពលំបាកនឹងថ្វាយព្រះពរពេកណាស់តែនឹងខានថ្វាយពុំបាន
សូមថ្វាយព្រះពរជាសេចក្តីសង្ខេបបន្តិចថាឯខ្លួនអាត្មាភាពនេះបើប្រសិនណាជាអាត្មាភាពនៅប្រកបដោយឧបាទាននៅឡើយគឺថានៅមានចិត្តជាប់ជំពាក់ដោយខន្ធទាំង5ប្រការនេះអាត្មាភាពត្រូវកើតទៀតបើអាត្មាភាពនេះមិនប្រកបដោយឧបាទានគឺថាចិត្តមិនមានជាប់ជំពាក់ដោយលុះក្នុងអំណាចខន្ធទាំង5ប្រការនោះទេអាត្មាភាពមិនបានកើតទៀតឡើយសូមមហារាជស្ដេចជ្រាបឧបមង្គរោហិសូមលោកម្ចាស់ប្រៀបជាសេចក្តីឲ្យងាយស្ដាប់បន្តិចមកមើលយថាមហារាជៈបបិទ្ធសម្ដេចមហារាជសេចក្តីនេះប្រៀបដូចជារាជបុរសឯណាមួយជាអ្នកមានចិត្តស្លូតត្រង់នឹងមហាក្សត្របានធ្វើការរាជការថ្វាយមានថ្វីដៃមហាក្សត្រស្ដេចក៏ទ្រង់ពេញព្រះទ័យនឹងបុរសនោះហើយទ្រង់ក៏ប្រោសប្រទានរង្វាន់ជាគុណបំណាច់ដល់រាជបុរសនោះឯរាជបុរសនោះក៏បានទទួលយកនៅរាជទេយ្យជៈទាំងនោះហើយក៏សេពសោយនៅកាមគុណទាំងឡាយ5ប្រការជារង្វាន់ដែលមហាក្សត្រទ្រង់ប្រោសប្រទានឲ្យនោះហើយបុរសនោះបែរជានិយាយប្រាប់គេឯងថាមហាក្សត្រស្ដេចគ្មានអ្វីឲ្យវត្ថុជាប្រយោជន៍បន្តិចបន្តួចដល់ខ្លួនទេដូច្នេះវិញជាគួរឬពុំគួរមហាបពិត្រនហិផន្តេមិនគួរទេលោកម្ចាស់គឺបុរសនោះមិនអាចនឹងនិយាយថាដូច្នោះទេឯវមេវៈខោមហារាជៈបបិទ្ធសម្ដេចមហារាជរាជបុរសនោះមិនអាចនឹងពោលបានយ៉ាងណាអាត្មាភាពក៏មិនអាចនឹងថ្វាយព្រះពរបានយ៉ាងនោះដែរម្យ៉ាងទៀតមហាបពិត្រស្ដេចមិនគួរនឹងយករឿងនេះមកសួរទេព្រោះមិនដឹងបើសួរទៅដើម្បីប្រយោជន៍អ្វីតែឥឡូវនេះទ្រង់បានជាបច្ឆាមកហើយអាត្មាភាពនឹងខានវិសេចនីថ្វាយឯណាក៏បានសូមថ្វាយសេចក្តីថាសឧបាទានោបើអាត្មាភាពនៅប្រកបដោយឧបាទានជាខ្សែតណ្ហានៅឡើយនោះអាត្មាភាពមុខជានឹងកើតទៀតអនុបាទានោបើអាត្មាភាពនេះមិនប្រកបដោយឧបាទានមិនមានខ្សែតណ្ហានោះអាត្មាភាពមិនបានកើតទៀតឡើយសូមមហារាជស្ដេចជ្រាបកឡោសិលោកម្ចាស់វៀងវៃណាស់ចេះឆ្លើយដោះសារសំសេចក្តីស្រួលល្អស្ដាប់ហើយនាមរូបបញ្ហាបញ្ហាទី8មហាក្សត្រស្ដេចទ្រង់សួរទៅព្រះនេកសេនថេរថាបបិទ្ធព្រះនេកសេនថេរដ៏ចម្រើនលោកម្ចាស់បានសម្ដែងប្រាប់ខ្ញុំថាធម៌មាន2យ៉ាងគឺនាមធម៌និងរូបធម៌ចុះនាមធម៌នោះមានសន្តានដូចម្ដេចរូបធម៌នោះមានសន្តានទ្រង់ទ្រាយដោយម្ដេចលោកម្ចាស់ព្រះនេកសេនថេរថ្វាយព្រះពរថាបបិទ្ធមហារាជសភាវៈឯណាមានសន្តានរឹងរឹងក្រោតក្រៀតសភាវៈនោះឈ្មោះថារូបធរសភាវៈឯណាដែលឥតមានសន្តានទ្រង់ទ្រាយជារបស់ល្អិតជាចិត្តនិងចេតសិកសភាវៈនោះឈ្មោះថានាមធរសូមទ្រង់ជ្រាបចុះហេតុអ្វីលោកម្ចាស់នាមធរទៅកាន់យកបដិសន្ធិបានត្រង់រូបធរក៏មិនអាចកាន់យកបដិសន្ធិបានបបិទ្ធមហារាជមិនដូច្នោះទេធរទាំងពីរប្រការនេះតែងតែអាស្រ័យនៅគ្នានឹងគ្នាទៅវិញទៅមកពេលាដល់កើតក៏កើតក្នុងទីជាមួយគ្នា
មិនដែលលះលែងគ្នាឡើយសូមទ្រង់ជ្រាបសូមលោកម្ចាស់ប្រៀបឧបមាបន្តិចមកមើលយៈថាមហារាជៈបពិត្រមហារាជធម៌ទាំងពីរប្រការនេះប្រៀបដូចជាធម្មជាតិដែលថ្លាសើមជាកលលៈរូបនិងធម្មជាតិថ្លាសើមក៏មិនមានខណ្ឌខាប់ទៅជាពងបានលុះតែមានវត្ថុថ្លាសើមបន្តិចបន្តួចជាហេតុសើមទើបផ្ដួចផ្ដើមឡើងជាពងទៅបានធម្មជាតិទាំងពីរគឺកលលៈនិងអន្ទៈនេះតែងអាស្រ័យនៅគ្នានឹងគ្នាទៅវិញទៅមកវេលាដល់កើតក៏កើតក្នុងទីជាមួយគ្នាមិនដែលឃ្លាតគ្នាឡើយអេវមេវៈខោមហារាជៈបពិត្រមហារាជឯធរទាំងពីរប្រការនេះមិនដែលលះបង់គ្នាឡើយថាបើនាមធរមិនមានហើយរូបធរក៏មិនមានដែរព្រោះនាមធរនិងរូបធរទាំងពីរនេះតែងអាស្រ័យនៅគ្នានឹងគ្នាហើយកើតជាមួយគ្នាមិនដែលខានក៏ឧបមាដោយកលលៈរូបនិងអន្ទៈនោះឯងព្រះធរទាំងពីរនេះតែងតែកើតឡើងព្រមគ្នាមកអស់កាលជាយូរអង្វែងហើយដោយមានពុទ្ធភាសិតត្រាស់ហៅថាទីឃមัทធានៈដូច្នេះសូមព្រះមហារាជស្ដេចជ្រាបកលោសិលោកម្ចាស់ឆ្លៀវឆ្លៀសវៀងវៃណាស់ប្រសពវិសជ្ជនាដោះប្រស្នាល្អស្ដាប់ព្រះបាទមលិន្ទរាជស្ដេចទ្រង់សួរទៅព្រះនាគសេនថេរក្នុងប្រស្នាទី9នេះថាបបិទ្ធព្រះនាគសេនដ៏ចម្រើនលោកម្ចាស់បានពោលថាកាលដែលយូរអង្វែងនោះហៅថាទីឃមัทធានៈទីឃមัทធានៈនេះប្រែថាកាលវែងកាលឆ្ងាយកាលដែលវែងឆ្ងាយនេះកើតមានប៉ុន្មានយ៉ាងលោកម្ចាស់ព្រះនាគសេនថេរថ្វាយព្រះពរថាបបិទ្ធសម្ដេចមហារាជឯកាលនោះមាន3យ៉ាងគឺអតីតអធានៈ1អនាគតអធានៈ1បច្ចុប្បន្នអធានៈ1សូមទ្រង់ជ្រាបបបិទ្ធលោកម្ចាស់ដ៏ចម្រើនកាលទាំង3ប្រការនេះចេះតែមាននៅចនិចឬដូចម្ដេចសូមថ្វាយព្រះពរបណ្ដាកាលទាំង3ប្រការនោះកាលខ្លះមាននៅតទៅកាលខ្លះមិនមាននៅឡើយសូមទ្រង់ជ្រាបកាលដូចម្ដេចដែលមាននៅកាលដូចម្ដេចដែលមិនមាននៅលោកម្ចាស់បពិត្រមហារាជសង្ខារធរទាំងឡាយណាដែលរលត់កន្លងទៅហើយសង្ខារធរទាំងឡាយនោះបានឈ្មោះថាជាកាលមិនមាននៅធរទាំងឡាយណាដែលជាផលនៃកុសលនិងអកុសលធម៌ទាំងឡាយនោះជាអ្នកកាន់យកនៅបដិសន្ធិក្នុងភពដតីទៀតធម៌ទាំងនោះក៏បានឈ្មោះថាជាកាលមាននៅម្យ៉ាងទៀតថាសត្វទាំងឡាយឯណាដែលធ្វើកាលកិរិយាស្លាប់ទៅហើយសត្វទាំងឡាយនោះតែងកើតក្នុងភពទីតេទីតេសត្វនោះបានឈ្មោះថាជាសត្វមានកាលយូរទៅសត្វទាំងឡាយឯណាដែលបានចូលបរិនិព្វានរំលត់នៅខណ្ឌ5ប្រការហើយសត្វទាំងឡាយនោះមិនបានកើតទៀតសត្វទាំងនោះក៏បានឈ្មោះថាជាសត្វមានកាលមិនមាននៅឡើយសូមមហារាជស្ដេចជ្រាបលោកម្ចាស់វិសជ្ជនាមកនេះពិរោះណាស់អស់សង្ស័យហើយចប់ទុតិយវគ្គតែប៉ុណ្ណេះ